ាងមលីអូច្រាក់ក្រែបកោអស់ហើយអ្នកនាងអូយចាញ់ធៀបពិតអស់ហើយមកស៊ីមចាញ់មកហើយអ្នកនាងស្ងាត់ភ្លាមអ่ะហើយមិនចេះទឹកអត់ចេះមកមកមកក្រៅអញ្ចឹងអោខ្ញុំសុំទោសខ្ញុំអត់មានចេតនាទេអូយអ្នកនាងប្រហើនណាអ្នកនាងថាអ្នកនាងមលីយើងជាកូនអ្នកណាទេជាកូនរបស់លោកមេភូមិបនៅក្នុងភូមិនេះជាស្រីស្អាតប្រចាំភូមិមិនក៏មកឆ្លើយដាក់អ្នកនាងយើងអញ្ចឹងប្រហើនណាបងរ៉ាន់បងរ៉ាន់បងឯងមើលនាងនោះវាចេះទឹកសាមកៅអៅម្លិះឡើងអស់លេងម្លិះមិនសុខចិត្តទេណាបងបងត្រូវតែរកយុត្តធម៌ឲ្យម្លិះផងណាម៉េចឥឡូវបងគិតថាទៅដកកៅអៅសិនរឿងនេះបងចេះដោះស្រាយហើយចាម៉ា